វាងរថយន្ត Ford ជាមួយនឹងម៉ូតូបាទបណ្ដាលឲ្យស្ត្រីវ័យ40ឆ្នាំម្នាក់គឺរងរបួសធ្ងន់បាក់ជើងម្ខាងបាទត្រូវបានបញ្ជូនទៅកាន់ទីពេទ្យតែករណីគ្រោះយើងឃើញហើយនេះជាករណីគ្រោះថ្នាក់ចរាចរណ៍ហើយអញ្ចឹងសូមបងប្អូនយើងបើកបរបង្កើនស្មារតីប្រុងប្រយ័ត្នទាំងអស់គ្នាឲ្យបានពូបំផុតបាទសូមលំអោនកាយគោរពនិងអនុញ្ញាតជម្រាបសួរប្រិមិត្តសារព័ត៌មាន TV Facebook ជាទីមេត្រីបាទនៅគណៈវេលាម៉ោង8អព្រឹកបាទត្រូវនឹងថ្ងៃទី26ខែមិថុនាឆ្នាំ2024នេះគឺស្ថិតនៅចំណុចផ្លូវបាទ214បាទកែងនិងផ្លូវ107មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្ត Ford ជាមួយនឹងម៉ូតូបាទបណ្ដាលឲ្យស្ត្រីវ័យ40ឆ្នាំម្នាក់គឺរងរបួសធ្ងន់បាក់ជើងម្ខាងបាទត្រូវបានបញ្ជូនទៅកាន់ទីពេទ្យហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះស្ថិតនៅក្នុងសង្កាត់បាទបឹងផលិតខណ្ឌ7មករារាជធានីភ្នំពេញហើយបងប្អូនសូមទស្សនាទិដ្ឋភាពទាំងស្រុងនៅទីតាំងកន្លែងកើតហេតុបាទហើយឥឡូវនេះក្រោយពីកើតហេតុគឺសមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលសង្កាត់បឹងពលិតបានសហការជាមួយនឹងកម្លាំងជំនាញផ្នែកនគរបាលចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌ7មករាបានចុះមកដល់គោលដៅកន្លែងកើតហេតុនិងបានធ្វើការវាស់វែងបាទយករថយន្តក៏ដូចជាម៉ូតូបាទយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលខណ្ឌបាទ7មករារងចាំធ្វើការដោះស្រាយគ្នាបន្តហើយឥឡូវនេះគឺយើងឃើញរថយន្តបាទសមួយរបស់មន្ទីរពេទ្យរដ្ឋបានមកដឹកជនរងគ្រោះទៅកាន់ទីពេទ្យផងដែរសូមទស្សនាទិដ្ឋភាពទាំងស្រុងនៅគោលដៅកន្លែងកើតហេតុទាំងអស់គ្នាបាទបាទយើងឃើញហើយនេះជាករណីគ្រោះថ្នាក់ចរាចរណ៍ហើយអញ្ចឹងសូមបងប្អូនយើងបើកបរបង្កើនស្មារតីប្រុងប្រយ័ត្នទាំងអស់គ្នាឲ្យបានពូបំផុតបាទជៀសវាងកុំឲ្យជួបនៅអពវៈហេតុណាមួយដែលយើងខ្វះការប្រុងប្រយ័ត្នដែលកំពុងតែបញ្ជាយានយន្តយានជំនិះគ្រប់ប្រភេទនៅលើដងផ្លូវសូមបើកបរប្រកបដោយការប្រុងប្រយ័ត្នឲ្យបានពូបំផុតបាទជៀសវាងកុំឲ្យជួបនៅហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ណាមួយកើតឡើងនៅលើដងផ្លូវជាពិសេសបងប្អូនយើងដែលកំពុងតែបញ្ជាយានយន្តយានជំនិះគ្រប់ប្រភេទនៅលើដងផ្លូវនេះតែម្ដងបាទបងប្អូនប្រិយមិត្តទូទាំងអ្នកជនដែលលោកកំពុងតែធ្វើការតាមដានរាល់ការផ្សាយផ្ទាល់ពីក្រុមការងារសារព័ត៌មាន TV Facebook ដែលមានខ្ញុំបាទលោកវិចិត្រកំពុងតែធ្វើសេចក្តីរាយការណ៍បាទចេញពីបណ្ដោយផ្លូវខាងលើនេះរាល់ពាក្យពេចន៍ដោយកាយវិការត្រង់ប្រការណាមួយមិនសមរម្យសូមសម្ដេចអាដាមលោកទាវអ្នកអង្គាអស់លោកលោកស្រីប្រិយមិត្តមេត្តាខន្តីនិងអភ័យទោសដល់យើងខ្ញុំផងហើយនេះគ្រាន់តែជាដំណឹងបឋមមួយតែប៉ុណ្ណោះព័ត៌មានលំអិតយើងខ្ញុំនឹងធ្វើការអាប់ដេតរាយការណ៍ជូនតាមគេហទំព័ររបស់សារព័ត៌មាន TV Facebook នៅពេលក្រោយបន្តទៀតនឹងសូមបិទបញ្ចប់នៅការផ្សាយត្រឹមនេះរាល់ពាក្យពេចន៍ដោយកាយវិការត្រង់ប្រការណាមួយមិនសមរម្យសូមសម្ដេចអាដាមលោកទាវអ្នកអង្គាអស់លោកលោកស្រីប្រិយមិត្តមេត្តាខន្តីនិងអភ័យទោសដល់យើងខ្ញុំផងបាទសូមអរគុណសូមគោរពលាWhatsApp អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទហើយសេចក្ដីកំឡុង Champion ត្រជាក់ប្រហើជាមួយរសជាតិម៉ង់តាបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ហើយសេចក្ដីកំឡុង Missing Powerful ទុកព្រឹងមុខជានិច្ចដំណាក់ស្រង់សាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្រាប់ច្បាប់888 Aquas Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្តទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខ